ឧស្សាហ៍ប្រសិនជាអាគារហ្នឹងអាចមានរលំឬក៏អីទៅគឺគេថាអាចចំហាយដីហុយដែលយើងគេហៅតិចតិចតែវាជះមកពីភាពរលំហ្នឹងគឺអាចខ្លះហើយក៏អាចត្រូវយើងក៏យើងអាចមានរបួសដែរមួយទៀតក៏អាចផ្សែងពន្លឺហ្នឹងចូលពេញមុខយើងសុខភាពក៏យើងអត់ល្អតែព្រោះវាចូលដល់ក្នុងហ្នឹងក៏អត់ចេញមកក្រៅផ្សារហ្នឹងគាត់ជួយខ្ញុំហើយនឹងវិទ្យាពីណាគឺគាត់ថាគាត់វល់ដែរគាត់ស្រីតែវល់ដែរដល់ពេលគាត់វល់ដែរទៅធៀបថាប្រហែលជាមានជួយផែនដីក៏រត់ចេញពីអាគារទូចមួយហ្នឹងស្រាប់តែកលេចមើលមកក្រោយទៅលេចមើលអាគារធំមែនទែនអាគារហ្នឹងប្រហែលជា30ជាន់ហើយក៏ឃើញអាគារមួយហ្នឹងខ្សែទូចមលូដំបូងខ្ពស់បំផុតហ្នឹងគឺវាយកខ្លាំងយកទេប៉ុន្តែខ្ញុំអត់ឃើញអាគារនេះយកទេដោយសារខ្ញុំកំពុងតែយកតាមអាគារហ្នឹងអញ្ចឹងខ្ញុំអត់ដឹងថាហ្នឹងវាមិនសូមជូនពរទៅដល់ពុកម៉ែបងប្អូនដែលគាត់ជាប់នៅក្នុងប្រទេសថៃបច្ចុប្បន្នគឺអត់ពីអាគារខ្ពស់សិនមកដើម្បីការពារសុខភាពហើយជូនពរបងប្អូនដែលជាពលករខ្មែរក៏ដូចជាពលករភូមិដែលគាត់បានទៅធ្វើចំណាក់ស្រុកទៅធ្វើការនៅប្រទេសថៃជាកម្មករនៅជាខ្ពស់ហ្នឹងណាដូចជាបងប្អូនឃើញនៅក្នុងវីដេអូនៅក្នុងបណ្ដាញសង្គម Facebook គឺថាឃើញមានច្រើនមែនតើអញ្ចឹងជូនពរគាត់ឲ្យមានសុខភាពនឹងកុំឲ្យមានបញ្ហាអ្វីហើយបើសិនជាអ្នកដែលជាប់ក្នុងអាគារនឹងសូមកុំឲ្យមានមនុស្សជាប់ច្រើនសូមជាប់តែក្នុងចំនួនតិចបានហើយសូមឲ្យគាត់រួចផុតនឹងពីគំនរសម្រាប់អាគារដែលរលំនឹងជួបមកបងប្អូនអរគ្នាឥឡូវពួកខ្ញុំបានមកដល់នៅព្រំដែនថៃនិងខ្មែរនៅប្រប៉ែតដោយសារហានិភ័យនៅក្នុងទីក្រុងអង្គរហ្នឹងគឺវាមានហានិភ័យខ្លាំងអញ្ចឹងពួកខ្ញុំក៏សម្រេចចិត្តថាជំនាញខ្លួនធ្វើឲ្យផុតពីទីក្រុងអង្គរដើម្បីឲ្យនៅទីលានវាលដែលអត់សូវមានអតិថិជនខ្ពស់ដោយសារយើងđangមានហានិភ័យបន្តទៀតដូចជាខាងប្រទេសថៃក៏បានប្រកាសដែរខាងក្នុងប្រទេស24ម៉ោងទៀតនឹងមានការរំជួយខាងនេះប៉ុន្តែមិនដឹងថាកម្រិតប៉ុណ្ណាទេប៉ុន្តែអាចនឹងខ្លាំងជាងមុនគឺថាបានដែរដោយសារម៉ោងប្រហែលជាមួយកន្លះថ្ងៃនេះគឺពួកខ្ញុំបានដើរលេងផ្សារនៅផ្សារចតុចក្រចឹងមានមួយខ្ញុំតែតែពីអ្នកទៀតគាត់ក៏ដើរលេងក្នុងផ្សារហ្នឹងវាទៅគឺស្លុតតែបងប្អូនស្លុតខ្លាំងតែដោយសារពេលដែលខ្ញុំកំពុងតែដើរមើលគឺថាមើលការឆ្នាំងលេងអញ្ចឹងណាក៏មានអារម្មណ៍ថាវល់ខ្ញុំគិតថាខ្លួនឯងហ្នឹងខ្ញុំដើរចូលក្នុងហាងមួយម្នាក់ឯងនេះហើយក៏មានអារម្មណ៍ថាខ្ញុំវល់មុខខ្ញុំគិតថាខ្ញុំវល់មុខវាចង់ដួលលឹកមុខទីបន្តិចប៉ុន្តែអត់លឹកមុខទេប៉ុន្តែវល់ខ្លាំងមែនទែនមកដោយសារដល់ពេលវល់ខ្លាំងពេកក៏ខ្ញុំថាយកដៃបានកាន់តោមួយកុំឲ្យដួលហើយគិតថាខ្លួនឯងអត់ខ្លួននេះខ្លួនឯងអាចនឹងមានការវល់មុខក៏អាចដួលសន្លប់ថាបានក៏រត់ចេញមកក្រៅផ្សារហ្នឹងក៏ជួយខ្ញុំហើយនឹងវិទ្យាពីណាគឺគាត់ថាគាត់វល់ដែរគាត់ស្រីតែវល់ដែរដល់ពេលគាត់វល់ដែរទៅធៀបថាប្រហែលជាមានជួយផែនដីក៏រត់ចេញពីអាគារទូចមួយហ្នឹងស្រាប់តែកលេចមើលមកក្រោយទៅលេចមើលអាគារធំមែនទែនអាគារហ្នឹងប្រហែលជា30ជាន់ហើយក៏ឃើញអាគារមួយហ្នឹងខ្សែសទូនៅលើដំបូងខ្ពស់បំផុតហ្នឹងគឺវាយកខ្លាំងយកទេប៉ុន្តែខ្ញុំអត់ឃើញអាគារនេះយកទេដោយសារខ្ញុំកំពុងតែយកតាមអាគារហ្នឹងអញ្ចឹងខ្ញុំអត់ដឹងថាហ្នឹងវាមិនចេះផុតក៏ស្លុតប៉ុន្តែយើងដឹងពីហេតុការណ៍ហ្នឹងយើងត្រូវតែព្យាយាមតាមអារម្មណ៍យើងដឹងថាវាជាជួយផែនដីហើយអញ្ចឹងពួកយើងគាត់ក៏លេចឃើញអាគារហ្នឹងយកខ្លាំងមែនទេអញ្ចឹងក៏គាត់ថាអាគារហ្នឹងអត់ស្រួលទេយើងនាំទៅចេញហើយក៏នាំគ្នាហៅមិត្តភក្តិហ្នឹងពីរនាក់ហ្នឹងក៏រត់ទៅថាគឺតែไปរត់ទៅឆ្ងាយពីអាគារហ្នឹងឧស្សាហ៍ប្រសិនជាអាគារហ្នឹងអាចមានរលំឬក៏អីទៅគឺគេថាអាចចំហាយដីហុយដែលយើងគេហៅតិចតិចតែវាជះមកពីភាពរលំហ្នឹងគឺអាចខ្លះហើយក៏អាចត្រូវយើងក៏យើងអាចមានរបួសដែរមួយទៀតក៏អាចផ្សែងពន្លឺហ្នឹងចូលពេញមុខយើងសុខភាពក៏យើងអត់ល្អតែព្រោះវាចូលដល់ក្នុងដោយសារខ្ញុំឃើញពុទ្ធហេតុដូចជា911នៅប្រទេសថា World Trade Center ហ្នឹងខ្វះមុខជាដែលវាស្រាក់ចុះមកហ្នឹងស្រត់ហ្នឹងគឺវាខ្លាំងមែនតើអញ្ចឹងគិតដល់ភ្លាមដល់ពេលគិតភ្លាមមករត់គិតទៅរត់ហើយប្រជាជនថៃក៏មានភ្ញៀវទេសចរពេញទាំងអស់ថាគាត់រត់ខ្លះភាគច្រើនដូចជា70%គឺគាត់ចូលមកគីហើយខ្ញុំគិតតែរត់មួយមិត្តភក្តិមួយគិតតែរត់មួយគិតតែពិសេសថាខ្ញុំរត់ហើយខ្ញុំក៏គិតតែរត់តែរត់មិនលឿនបែបអាសាកលេមើលអាគេក៏ដល់ពេលកលេចុកលេឡើងលើកទី2លើកទី3អាគេស្រត់ដល់ពេលយើងចាប់ដល់ស្រត់ធ្លាក់មកហ្នឹងវាស្លុតតែម្ដងស្លុតមិនទីមួយគិតពីកម្មករពលករដែលនៅក្នុងអាគារដែលម្ដងគឺមានតែ
ở đây thôi bây giờ ta tiếp xúc gì của trong chơi như ở trong chơi nhà người ta thôi mấy dương từ nhận được giáo trung tâm của sân hoặc là đã cuối sẽ hai chơi chân thay lại có chơi thò đó ta rơi vào đó chân nhưng vì sao thay nữa còn chơi từ cái đặt khác rất đặt lao rồi tỏ cái nhung sẽ vào đó quất còn rất khác đặt khác cái còn đây là chơi thò tại trong rồi là nhung phật pi plei môi nó lấy mà khỏi mưa nó biết cứ làm sai xử lý là bao bìa kia nó là bìa nó cứ bọc thời của quạt ngọt bên đây tha hai mình thấy đây sai xử lý cho nó quạt ai chưa quạt nên phải nhà sập tiếp từ anh coi thả ba này là sao bị khăn để rồi anh đi cứ chia ở bây giờ cô trong kết nó về nó cứ kết luôn anh không kết đi chia chân là các bạn không kết chia chính xác cứ protocol là không kia được đâu chẳng là nhiều lúc đó cứ này nó mà bên đi cứ từng là đó là nơi là chia đáy nó mong là video vậy là xa cũng trong tranh tăng vì bằng pram chỉ tôi tới chỉ phải chụp bay màu ấy mà nó ở trong đáy này vì bằng có một cái từ xa stick lăng người ta còn stick lăng người ta thôi nhiều điều slot với mà nó bên là trong slot này hay ở đó chinh phong nơi chinh phong là từ xa ở đó tới bây tức kháng thế chắc là xin chưa chắc tha bom cô đã chỉ protocol đã còn cho các nó kia đang rồi có nhưng mà đang tha được mua của bạn nè ta quan đã bệnh thao với cái cổ song khương tha nên mình được tích chọc đã cho con kia rồi có miền đây khuôn thương chỉ đằng miền tài super quan đòi quan đang chịu phật vì khuôn lại có super bom ôn như tôi cho và tôi chưa thay lại quan cũng được chuông khuôn thái đi mình tha tại cái thái tây cung miêu tục cái tây cung miêu có khăn này cho nên nhung chỉ tới ta slot khăn về ở đó nữa cả con giấy cô đi thao nhớ học lẽ được sao mình toàn bật thầy mỗi chiếc cứ chỉ xa đặt tiền mua cho bông cô na thà phê tại dương tư và thì sinh vua tại an qua miền chỉ qua miền ở những chỗ lọt ở gần được xa dương cây này ở bạn đâu qua miền này qua miềnนี้cứ đi chỉ kia ban sai bay sang quân của ta đồng viên chui đây nữa nơi nơi tây thái chỉ ở ban nhiều tây thái người ta nơi nào tây sinh nữa đồng viên trọ cô tài kết cô tài ở giặt giải nhớ là người ta dưỡng ở đi quan trọng của mình têហើយខ្ញុំក៏មិនដឹងស្មានថាវាពេលគឺភ័យខ្លាំងមែនតើបងប្អូនភ័យខ្លាំងថាអាចដល់រន្ធត់ទាំងដែររត់មកកន្លែងសួរច្បារគេដើម្បីរកកន្លែងទីវាលមួយដើម្បីថាអត់មានគេលើកវាយខ្លួនណាអង្គុយប្រហែលជាចិត្ត3ម៉ោងគឺខ្ញុំអត់បាត់ឈីងធូទេគឺថាបើយើងមុនមុខកថាមុនមុខទុកមួយប៉ុន្តែនេះទុកអត់រួចទេទុកអត់រួចទេបងប្អូនខ្ញុំអូយខ្លាចមែនតើភ័យបងអីសំណាហើយដែលថាមិត្តភក្តិខ្ញុំគាត់cũng đặt passport នៅក្នុងតាតែគាត់នៅคืนនេះគាត់ដាក់ passport នៅជាប់ខ្លួនយកមកខ្ញុំដាក់ passport នៅជាប់ខ្លួនដែរហើយមួយក៏ជាប់ដែរប៉ុន្តែគឺបលេចចោលសិនសូម្បីតែកៅអាយក៏បោះចោលមកតាមខ្លួនហ្នឹងមកខ្លួនគាត់ហើយនិយាយពីអាយនេះដៃវែងទេនិយាយពីក្តៅហើយរត់ឡើង3ជួរអញ្ចឹងចាំមួយទៀតខ្ញុំនឹងសម្ភាសមិត្តភក្តិដែលគាត់នៅជាមួយខ្ញុំហើយមិត្តភក្តិខ្លះទៀតដែលគាត់នៅអាគារផ្សេងតែគាត់ចាក់ដល់គាត់ទៅលេងមិនសមអីហើយចាក់ដល់ថ្ងៃហ្នឹងមានបញ្ហាហ្នឹងអញ្ចឹងជាមួយខ្ញុំធ្វើវីដេអូជម្រាបគាត់ថាចំណាប់អារម្មណ៍គាត់យ៉ាងម៉េចហើយដល់ពេលដែលគាត់រត់ជាមួយខ្ញុំហ្នឹងយ៉ាងម៉េចសូមជូនពរទៅដល់ពុកម៉ែបងប្អូនដែលគាត់ជាប់នៅក្នុងប្រទេសថៃបច្ចុប្បន្នគឺអភិបពាគាខ្ពស់សិនមកដើម្បីការពារសុខភាពហើយជូនពរបងប្អូនដែលជាពលករម៉ែក៏ដូចជាពលករភូមិដែលគាត់បានទៅធ្វើចំណាក់ស្រុកទៅធ្វើការនៅប្រទេសថៃជាកម្មករជាពលករហ្នឹងណាដូចជាបងប្អូនឃើញនៅក្នុងវីដេអូនៅក្នុងបណ្ដាញសង្គម Facebook គឺថាឃើញមានច្រើនមែនតើអញ្ចឹងជូនពរគាត់ឲ្យមានសុខភាពនឹងកុំឲ្យមានបញ្ហាអ្វីហើយបើសិនជាអ្នកដែលជាប់ក្នុងអង្គារនឹងសូមកុំឲ្យមានមនុស្សជាប់ច្រើនសូមជាប់តែក្នុងចំនួនតិចបានហើយសូមឲ្យគាត់រួចផុតនឹងពីគំនរសម្រាប់អង្គារតែរលំនឹងបាទសូមអរគុណ